បងប្អូនជនរួមជាតិជាទីមេត្រីនៅពេលនេះមានកម្មកកម្មការនីរួមចាក់ហុយជាប្រមាណជា៣០០នាក់គាត់ក៏បានរៀបពីគួយរៀបជួយគ្នានៅក្នុងមុខរដ្ឋសភាជាតិមានគូសធំមានគូសឆានគូសឆ្នាំដើម្បីចូលរួមចាំក្រុមមើលចាំស្ដាប់លទ្ធផលនៃការឆ្លើយបំភ្លឺរបស់រដ្ឋមន្ត្រីក្រសួងការងារចំពោះមុខគណៈកម្មការទី៨នៃរដ្ឋសភាហើយសូមទស្សនាទស្សនៈនេះដោយតទៅបាទ ទៅទៅថ្ងៃហ្នឹងតែម្ដងបន្ទាប់ពីយើងដាក់ពាក្យបណ្ដឹងទៅនៅមន្ទីររដ្ឋសភាជាតិរួចបងប្រសុំជាជំនាញដំណោះស្រាយទីតាមរដ្ឋមន្ត្រីសុខាការនៃផ្សេងក្រៅជំនួយយើងនៅតែមកមុខរដ្ឋសភាយើងនៅទៅគ្រប់ស្ថាប័នពាក់ព័ន្ធទៀតនឹងអាចឈានទៅដល់ទៅរករដ្ឋមន្ត្រីក្រសួងទីសាកម្មនិងសិប្បកម្មដូចជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងទៅឯកឧត្តមទីដែលជាអង្គភាពសំខាន់មួយពុកមួយឲ្យពិនិត្យ